បាទនេះគឺជារបៀបឆុងប្រភេទខ្មែរម្សៅយើងដាក់ទឹកត្មងទៅហើយយើងហែកមកចប់ហើយចប់តូចចឹងខ្លាំងក្នុងមកប្រអប់ហ្នឹងគឺវាមានដបចប់មានដបចប់តូចហ្នឹងខ្លាំងប្រអប់ចឹងយើងហែកមួយថ្ងៃគឺយើងហែកមួយកញ្ចប់ចឹងយើងញ៉ាំមួយថ្ងៃមួយកញ្ចប់យើងជ្រើសរើសញ៉ាំមុនចូលគេយកឡើងក៏បានឬក៏ព្រឹមឡើងព្រឹមឡើងញ៉ាក់ពីដំណេកមួយទឹករបស់ខ្មែងហើយហ្នឹងគឺយើងចាប់ដើមឆុងទៅដើមឆុងហើយយើងហែកដាក់ទៅហើយយើងយកស្វាគោគោទៅស្អប់ឡើងពោដូចបាកាសចឹងបាទហើយយើងយកញ៉ាំទៅពេលយកក៏បានឬក៏ពេលប្រឹកក៏បាន